អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីស្ត្រីមេញខំជຸນលុយចំនួន300ដុល្លារដល់បារះមេញនេះស្រាប់តែចុងក្រោយគាត់ធ្វើឬមួយដែលកູ້ឲ្យសាសើចាថាតើគាត់បានធ្វើໄວ้นោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា នៅលើបណ្ដាញសង្គម Facebook ពេលនេះកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើបុរសម្នាក់ដែលមើលទៅដូចជាមនុស្សម្នាក់ដែលមានស្តេចមិនល្អខោมันខោអាវมันអាវនិងបានដើរពណេចរគ្រប់ទីកន្លែងគ្មានទីពឹងគ្មានបាយហូបនិងគ្មានកន្លែងគេងបានត្រឹមត្រូវកាលពីពេលថ្មីៗប៉ុន្មានថ្ងៃមុននេះហាក់បីខ្លាំងជុំវិញនឹងបងប្រុសសវណ្ណដែលមើលពីខាងក្រៅមិនសំសួន តើការនិយាយស្ដីអំពីត្រឹកស្ដីអំពីច្បាប់វិញធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនផ្ទុះការសាសើខ្លាំងធ្លាប់តែឃើញមនុស្សដែលដើរប៉ិន័យចរបែបនេះច្រើនតែមនុស្សដែលសិតមិនល្អនិយាយមិនដឹងខុសត្រូវដោយឡែកអ្វីដែលធ្វើឲ្យមហាជនកាន់តែភញផ្អើលនិងហុះពីការស្មារតីនោះប្រភពក ਨੇ នៅ Facebook មួយដែលមានឈ្មោះថាវ៉ាន់តុងហៃ គាត់បានន้อมយកថវិកាចំនួន300ដុល្លារទៅជន់បងប្រុសស្វ័នតែចុងក្រោយរូបគាត់មិនទៅទូលដោយគណៈនៃខាងលើនោះបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាថ្ងៃនេះន้อมយកថវិកា300ដុល្លារដែលបងប្អូនយើងបរិច្ចាគជន់បងប្រុសស្វ័នតែគាត់មិនទៅទូលយកទេថែមទាំងប្រាប់ថាយកលុយនឹងទៅជន់ដល់ក្មេងកំព្រាវិញច ó ទឹកចិត្តគាត់ប្របៃណាស់ អញ្ចឹងបានថាមនុស្សកមើលមនុស្សតែសំបောက်ក្រៅខើញបែបនេះព្រ្លៀមក៏មានបងប្អូនខ្លះបាននិយាយថាគាត់ជាមនុស្សអស់កម្មកិលេសគាត់បានដើរដល់ផ្លូវស្ងប់ស្ងាត់ល្អណាស់យើងមិនអាចធ្វើដោយគាត់បានទេសេចក្តីសុខពិតប្រកបមិនមិនស្ថិតនៅលើលុយទេគាត់ជាមនុស្សម្នាក់ដែលមិនលោបលុនចង់បានត្រឹមតែមួយរស់មួយរស់ ចាំពិតជាសរសើរខ្លាំងមែនតើបងប្រុសសវណ្ណឃើញគាត់បែបនេះប៉ុន្តែមិនមែនជាមនុស្សដែលស្រឡាញ់លុយចង់បានលុយនោះឡើយត្រឹមតែមួយរស់មួយរស់ដល់ថ្នាក់គេឲ្យ300ដុល្លារគាត់មិនយកនោះឡើយវេលុយនោះឲ្យទៅផ្ដាល់ជូនកុមារកំព្រៀបើមិនជាក្រៅពីគាត់ប្រកាសជាទទួលយកទាំងដៃពីរហើយតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយ ជារហ ời តេកតងក្នុងព័ត៌មាននេះដែរគសូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា